lên sạp cùng bố rây ông cổ. Tí ní, vị chức xong lên sạp cùng bố rây ông cổ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Roland, Rod, North Carolina, សហរដ្ឋអាមេរិក ពីជួសសំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិទ្យាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខណឹងលក្ខខ្ញុំកណាយចំបាតអោខំសឿងសូមនមស្ការចំពោះព្រះធេរានុធេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមជម្រាបសួរលោកអ្នកនាងនិងមិត្តជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍រែងកោជាទីគោរពរាប់អាន ពរទាំងឡាយបួនប្រការគឺអាយុវណ្ណៈសុខៈបុលៈសូមមានដល់ប្តីគុណម្ចាស់គ្រប់ព្រះអង្គនិងលោកអ្នកនាងឲ្យបានចប់កាលចប់វេលាតរៀងទៅកុំឲ្យខានឡើយ ជាបឋមនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃអង្គារ 2 ខែផលគុណឆ្នាំវោកាតស័កពុទ្ធសករាជ2567កម្មវិធីចាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនានានៅសហគមន៍បរិយង្គសេចក្តីជូនដំណឹងផ្សេងៗនិងបទកម្មវិធីចាយថ្ងៃការអានប្រត្រៃបៃតងហើយលំដាប់តទៅនេះ ក៏សូមអញ្ជើញលោកអ្នកទទួលព័ត៌មានជាតិនិងអន្តរជាតិរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញជានាងខ្ញុំសូមអរគុណនៅពេលនេះខ្ញុំសូមជូនព័ត៌មានសំខាន់ប្រចាំថ្ងៃជាមុនសិនអាមេរិកទាមទារឲ្យកម្ពុជាសូមបំណុលសមាលុណុលជារឿងអាសិលធម៌ធនាគារជាតិឲ្យមីក្រូហិរញ្ញវត្ថុទាំងអស់កំណត់ការប្រាក់កម្ចីច្រើនបំផុត ត្រឹម13%លោកសុកអានទទួលគោរពមងារថ្មីជាសម្ដេចវិបុលបញ្ញា អ្នករាយការណ៍ពិសេសយុអានជំរុញឲ្យមានការសវត្តបន្ទការស៊ើបអង្កេតលើករណីឃាតកម្មលោកគីមចុងណាមមេដឹកនាំកូរ៉េខាងត្បូងប៉ារីសសំណើសុំលៀនលែងតំណែងរបស់ជំនួយការជាន់ខ្ពស់ពីនេះទៅប្តីទីបំផុតទួរគីប្រកាសជាផ្លូវការដាក់ទណ្ឌកម្មផ្នែកនយោបាយប្រឆាំងនឹងហូឡង់នាងខ្ញុំសូមជូនព័ត៌មានពិសា អាមេរិកទាមទារឲ្យកម្ពុជាសូមបំណុលសមាលុណុលជារឿងអាសិលធម៌ អ្នកកាសែតនិងអ្នកការទូតប្រទេសលោកខាងលិចថាការដែលអាមេរិកទាមទារឲ្យកម្ពុជាសូមបំណុលដែលបានជំពាក់តាំងពីសម័យរបបលន់នល់គឺជារឿងអសិលធម៌អ្នកកាសែតជើងចាស់អាមេរិកសម័យសង្គ្រាមទូតសុវត្ថិភ័យអ្នកស្រីអេលីសាបេតហេកឺបានថ្លែងប្រាប់ភ្នាក់ងារសារព័ត៌មានអន្តរជាតិអាសាសេរ៉ាកាលពីពេលថ្មីៗនេះថា អន្តរាគមន៍យោធារបស់អាមេរិកក្នុងប្រទេសកម្ពុជាជារឿងរ៉ាវដ៏ប្រទាបបន្ទុកបំផុតដែលបានកើតមានឡើងកាលពីជប់សម័យនោះអាមេរិកបានអូសទាញកម្ពុជាឲ្យធ្លាក់ចូលក្នុងសង្គ្រាមវៀតណាមក្រោយមកមានការរំពឹងថាខ្លួនអាចឈ្នះតាមរយៈការពង្រីកសង្គ្រាមនេះបញ្ហាបានចាក់ស្រេះទាំងឡាយបច្ចុប្បន្ននេះគឺជាកិរិយាណារបស់របបខ្មែរក្រហមដែលជារឿងរ៉ាវសន្និសីទកម្មដ៏អាក្រក់បំផុតមួយ ជាមួយគ្នានេះដែរអតីតឯកអធិទូតអូស្ត្រាលីប្រចាំប្រទេសកម្ពុជាលោកតូនីខេវិនបានថ្លែងប្រាប់សារព័ត៌មានអូស្ត្រាលី ABC ថា
ការដែលអាមេរិកប៉ុនប៉ងស្នើឲ្យកម្ពុជាលុបចោលបំណុលនេះគឺជាការឆ្កុំឆ្កងផ្នែកនយោបាយការបរទេសលោកថ្លែងថាគឺជារឿងមួយដែលមិនសមស្របទាល់តែសោះសម្រាប់ការដែលអាមេរិកស្នើឲ្យកម្ពុជាសូមបំណុលណាមួយក្នុងអំឡុងពេលនេះហើយថាវាមិនមែនជារឿងឆ្លាតវៃនោះទេសម្រាប់នយោបាយការបរទេសអាមេរិកដែលសារតែកម្ពុជាកំពុងតែបង្កើនទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយនឹងប្រទេសចិននៅប្រមាណឆ្នាំចុងក្រោយនេះ លោកខេវិនបញ្ជាក់ថាសកម្មភាពរបស់អាមេរិកក្នុងទស្សវត្សទី70បានបង្កនៅវិនាសកម្មយ៉ាងខ្លាំងក្លាដល់កម្ពុជាលោកថាការនេះត្រូវបានដឹងឮក្នុងចំណោមអាជ្ញាធរអ្នកធ្វើគោលនយោបាយការបរទេសថាវាបានចូលរួមចំណែកក្នុងការបង្កើតឲ្យមានឡើងនូវរបបខ្មែរក្រហម ធនាគារជាតិអមីក្រូហិរញ្ញវត្ថុទាំងអស់កំណត់ការប្រាក់កម្ចីច្រើនបំផុតត្រឹម15%ធនាគារជាតិកម្ពុជាបានកំណត់អត្រាការប្រាក់ខ្ពស់បំផុតថ្មីដល់18%ក្នុងមួយឆ្នាំដល់ស្ថាប័នមីក្រូហិរញ្ញវត្ថុខណៈដែលការបោះឆ្នោតជាតិឈានចូលមកដល់និងបន្តពីលោកហ៊ុនសែនបានបញ្ជាឲ្យក្រុមហ៊ុនទូរស័ព្ទនិងបណ្ដាញផ្សព្វផ្សាយទាំងអស់ផ្សព្វផ្សាយថាស្ថាប័នមីក្រូហិរញ្ញវត្ថុមិនមែនជារបស់រដ្ឋទេគឺជារបស់ឯកជន ក្នុងសេចក្តីប្រកាសព័ត៌មានជួបការពិធីថ្ងៃទី13ខែមីនាឆ្នាំ2017ធនាគារជាតិកម្ពុជាបានដឹងថាខ្លួនបានកំណត់អត្រាការប្រាក់ខ្ពស់បំផុតថ្មីមួយសម្រាប់ស្ថាប័នមីក្រូហិរញ្ញវត្ថុទាំងអស់ក្នុងការអនុវត្តតាមដោយយកអត្រាការប្រាក់សម្រាប់ប្រាក់កម្ចីខ្ពស់បំផុតដល់18%ក្នុងមួយឆ្នាំចំពោះអតិថិជនរបស់ខ្លួនហើយការកំណត់នេះគឺនឹងដាក់ឲ្យប្រើប្រាស់ចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2017តទៅធនាគារជាតិអះអាងថាមូល
ការប្រាក់ពួរនឹងជំរុញឲ្យមានការប្រើប្រាស់ឥណទានឲ្យបានកាន់តែច្រើនឲ្យកាន់តែមានប្រសិទ្ធភាព យោងតាមគេហទំព័រ cambodia.com បានដឹងថារហូតមកដល់ឆ្នាំ2006មានប្រជាពលរដ្ឋទទួលប្រាក់កម្ចីពីធនាគារនិងស្ថាប័នក្រហមវត្ថុសរុបជាង2.5លានដែលទំហំទឹកប្រាក់កម្ចីទាំងនោះមានប្រមាណជាង17,000,000ដុល្លារអាមេរិក លោកសុកអានទទួលគោរមងារថ្មីជាសម្ដេចវិបុលបញ្ញាមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាដែលកំពុងហុំព័ទ្ធនៅពីជាចាំអារម្មណ៍ជុំវិញស្ថានភាពជំងឺត្រូវបានព្រះមហាក្សត្រកម្ពុជាសម្ដេចតែងតាំងដែលផ្ដល់គោរមងារជាសម្ដេចវិបុលបញ្ញាសុកអាន យោងតាមព្រះរាជក្រឹត្យចុះការពីថ្ងៃច័ន្ទទី13ខែមីនាឆ្នាំ2007នេះព្រះមហាក្សត្រកម្ពុជាបានសម្ដេចតែងតាំងលោកសុកអានរដ្ឋមន្ត្រីទីស្តីការក្រសួងមន្ត្រីដោយគោរមងារថ្មីជាសម្ដេចវិបុលបញ្ញាសុកអាន បើតាមព្រះរាជក្រឹត្យលោកសុកអានបានជួបមរាជាតិពីទភូមិកម្ពុជាតាមរយៈរដ្ឋាភិបាលដឹកនាំដឹកគណៈបកកណ្ដាលអំណាចអរិយាពេលច្រើនឆ្នាំមកហើយលោកសុកអានបានចូលរួមដឹកនាំប្រទេសកម្ពុជាតាំងពីឆ្នាំ1993ដែលបាននាំមកនូវសន្តិភាពជាតិឯកភាពជាតិសេដ្ឋកិច្ចជាតិនិងការវិវត្តលើគ្រប់វិស័យនិងការពារនៅឯករាជ្យជាតិនិងបូរណភាពទឹកដី ការដំឡើងក្រុមងារនេះត្រូវបានសង្កេតឃើញថាធ្វើឡើងគណៈមានពាក្យរៀបចំអារម្មណ៍ជុំវិញស្ថានភាពសុខភាពរបស់លោកដែលថាលោកកំពុងធ្ងន់ធ្ងររឬក៏ទទួលមរណភាពរួចទៅហើយនោះប៉ុន្តែអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាបានបដិសេធចំពោះពាក្យចោទប្រកាន់នេះដោយបញ្ជាក់ថាលោកសុកអានកំពុងមានសុខភាពល្អប្រសើរនៅឡើយទេ កត្រឹមថ្ងៃទី14ខែមីនានេះពលរដ្ឋកម្ពុជាមានចំនួន16លានអ្នកយោងតាមរបាយការណ៍ផ្សាយផ្ទាល់សន្ទស្សន៍កំណើនពលរដ្ឋកម្ពុជារបស់គេហទំព័រ World Meter.info បានបានដឹងថាកត្រឹមថ្ងៃអង្គារទី14មីនាឆ្នាំ2007នេះប្រទេសកម្ពុជាមានពលរដ្ឋចំនួនជាង16លានអ្នកហើយយោងតាមការប៉ាន់ប្រមាណចុងក្រោយប្រទេសកម្ពុជាមានកម្លាំងសេដ្ឋកិច្ចក្នុងរង្វង់7%ក្នុងរយៈការដប់ឆ្នាំចុងក្រោយ នឹងត្រូវបានពិភពលោកចាត់ទុកថាជាសេដ្ឋកិច្ចកូនខ្លាជាមួយនឹងកម្លាំងភ្នឿទេសចរ5លាននាក់នៅឆ្នាំ2020យោងតាមគេហទំព័ររដាលបានបន្តថាក្នុងអំឡុងពេលជំរឿននំបងនៃឆ្នាំ1996ដល់96ប្រកាសកម្ពុជាមានចំនួនជាង16លាននាក់ប៉ុណ្ណោះនៅឆ្នាំ2009កើនឡើងជាង13លាននាក់ក្នុងរយៈពេល15ឆ្នាំគិតចាប់តាំងពីឆ្នាំជំរឿនមកដល់ឆ្នាំ2017នេះកម្លាំងពលកម្ពុជាកើនឡើង5លាននាក់បន្ថែមទៀត ចំណែកឯនៅឆ្នាំ2023វិញគេហទំព័រមួយនេះបានធ្វើការទស្សន៍ទាយថាពលរដ្ឋកម្ពុជានឹងកើនឡើងរហូតដល់ជាង17លាននាក់សូមងាកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញការិយាល័យកណ្ដាល UN នៅទីក្រុងញូវយ៉កនៅបិទទ្វារនៅថ្ងៃនេះ
Dương tam ca chụp xe đạp bảo tiếp nhận nghiệp sang bộ đường miền trần xin hỗ trợ thường ngày tì đập bốn khai mỹ nàng chân nằm bí bọn đạp rằng bí nì bàn đại đăng thá. Cả lý giải lại còn đà rập bỏ ông ca xa bảo dưới chết được khả nông tích rộng dư dược ám rích nâng trở bật phía được thường ảnh kế ní. Đại xa thầy phụ công bộ mẹ thịp bố đại trở ba phía có thá. Cô đọc ra đường miền tùm hôm chân lạp bí đập bí tự đọc rằng bầy in nâng miền cầm rạp bí xam sấp sai sập dùng tàm cả đề cao bỏ đồ miễn bị ổng cả xã bởi chí chết từ càng cổng được xã bỏ đồ miễn bán đề đăng thàm. Dù ấn ứng tự bật phiên mình ở đồng này càng được thẳng kế để được xã tại bánh hạ cả xã hết nên bởi dùng tàm cả ăn bình dụ cả thang cổng bằng cổng hoàn trái nơi tì cổng dù dọc. Cô bình trẻ tháp chú bởi tự bán kết đồng bằng thân nâng nòa mượn nơi chìa mùi nơi chón ở thịp bồn bằng phá lành khả lăng đại phơ ở sản phẩm phụ đồng ná không nụ đáy thì còn dù dọc bàn và các bất xà là rọt đẹp ọp hộ đáy nơi thằng ngày ổng kia ní đang mời bệnh chiếm bị cổ thằng ngày để bàn cả lãng chia trẻ thả hẹn. Nhi ạ đi ca bì xe, chú ấn dùm rối ở miền cạnh sau bà tập bàn ca sửa bằng kết lời các thằng này khi tự cắm lược kim trùng nàm. Dù người ta một vòng sọc xài ảm rích ba này đang thàm. Dù ăn từ tuổi bản tốt xa nập hiệp sẽ được bình lúc nơi có đề kháng chứng, bà chúng với những ảnh cục hiện kỳ tiệm bóng đảm bây xa các nghĩa đã ca sớt bóng kết nơi khả năng cả này khi tự cảm được bảo lục kim chung nắm. Đại trị bóng bằng khác được bảo lục kim chung ôn mệt ổn nộp đại ca được bảo cổ đề kháng chứng. Tiếp nhận nghĩa xa bộ đề miền chân hấp bán chốc xài thà. Cảm biểu vấn đề bảo nhạc rìa ca bí xe được bảo dù ấn nơi khả năng xa máy lực tì xong rồi bảo cổng bảo sát thị mạng nôn để ổng cán xa về chiếc được khả năng tì cổ đồng dân nào về tì xí ca về thằng ngày chẳng bằng giờ mấy ní đàm rồi dịa xâm lên xa rốt Amrit VOA. Lúc bà bản tỏ thá ca xưa bằng kê được khả năng này khi tự cắm lúc kìm chung nám lực khả năng bởi liên dân họ ổn tài chiếc của là làm bố bởi điểm mà lý dí. Cảm biểu thằng ngày tì được bây khai cùng phẹt còn lông tới cua tại tự bàn thư vấn lãng đã đồng lạp hiếp ai kriết nâng dự thoát tam rồi dễ cây sau bắt ca khả nông chụp nóng phía kia bẹp bọn tiếng ọ. Nhi bởi dường tam ca chụp xa được bảo phục hộp xa bỏ đồ miền VOA. Cô bình trịa tha lúc kim chung nám chia bộ phòng ca được bảo lúc kim chung ốn. Trời bàn khi được có sự trái mân sqoa tạ sinh nhàn pi nẹ pra xa thịt kim mi mà giáng xâm lắp ca bị thằng ngày thì được bấy cùng phẹt còn lòng tới. Nơi khả nông bởi dường họ ăn ra chế cô là nằm bố bởi tiêu mà lì gì. Mấy đất nông có đề khai tập bông bà lì xa xong nài xong liên lệnh đồng nài như rồi bắt chung nuôi cao chuyện của phố bà thiên nhiên thập ở đây. Bà thiên nhiên thập ở đây sẽ đẩy tí nâng chuyện được dụ rõ bằng tay nên bà thiên có đề khai tập bông lúc vàng cái chú án này bật thay ở kia lý bàn bà lì xa chung phố ca xong liên lệnh bị đồng nài rồi bắt chung nuôi cao chuyện của phố rồi bà để thập thiên nhiên thập ở đây lục xảy phá khoản hế. Đào lộ bàn lược lăng thà, trời cả đào xảy chìa bằng tốt nằm phía xoắn này các bạn đi xe này cứ phương lăng trong phố xâm ná xông liên lên cứ đồng bày thiên nghiệp ban thạc mình trở lạc phạc hát lời cạch càng nghiệp bỏ rốt nên đồng bày đào sài chìa bản toàn nợ bánh hạt chụp càng chỉ trả đại trị cả phố ai bà bót đào sản phiêu sử kích nên xuất hiện sau bà tiên khổ đề khánh thập bồng. Đại kê trời đồng bằng thang năng lực xa ban xe đập hiếp rõ hốt đào bà tiên bỏ lốt ban chạp đám chân rơ mẹ đồng thơm mấy hai cục khí nghiệp cực thả. Các bạn hãy đăng kí cho kênh lalaschool để không bỏ lỡ những video hấp dẫn. Các bạn hãy đăng kí cho kênh lalaschool để không bỏ lỡ những video hấp dẫn. Các bạn hãy đăng kí cho kênh lalaschool để không bỏ lỡ những video hấp dẫn. Tiếp bằng phát tùa kia bởi các chiếc lời ca đã tổn lạc cảm phát này dù bài và chăng đừng hồi lòng. Tiếp nhận nghe xác bộ đồng minh chân xin hứa bàn chốc xảy thả. Bởi thế tùa kia nâng bà tổn lạc cảm này dù bài và chăng nâng bởi tế hồi lòng xong bạc đồng lạc cả này. Nên bởi tạm cả lực lạc đồng bộ bản dự rộng mình thầy bởi thế tùa kia cả bị thằng ngay chẳng mất xa mình. Tổn lạc cảm đáp đạo xâm khăn từ lời tổng rộng cả nghe này dù bài. Nên cái điều này, cứ bàn cả lạc bị cây bật chôm sạp hiệt tùa kia phim phim khăn nông ca và chăng tổn lạc cảm phiêu đồng bộ thả bị bà hồi lòng. Đại bàn phương cần lồng mộng. Trong nay, ai kể đến tụt hồi lòng từ bàn đội chi bị bệnh tù kia rồi hỏi đáy. Nhưng một ai thì phụ đồng năng mà càng thì nịp vĩnh bàn thì tiết ra hồi đòi hồi lòng ai bằng bình tầm rời ca kháng việc kỳ tù kia lãng vĩnh chiều bằng sân. Chắc xong rạp bò đồng miên là bảo vệ chủ dương ở bên đi bàn chiên châu mà đòi tì bình chạp hói niên kêu miên xong bắt xong ấu cân xong cổ rộp liền. Thank you.
បាទលោកនាងជាសមាជិកសមាជិកានៃសហគមន៍បរិខោជាទីមេត្រីតទៅនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍សង្ខេបបែបខ្លីដោយវាគ្មានអ្វីនិយាយការត្បិតឲ្យថ្ងៃច័ន្ទម្សិលមិញនេះវាភ្លៀងហើយក៏រងាត្រជាក់ធ្វើការអ្វីមិនកើតលោកសូសុភ័ក្រក៏ត្រូវធ្វើដំណើរទៅកាន់ក្រុងឆាឡុតដើម្បីជួបនៅក្រសួងអន្តរប្រវេសន៍នៅថ្ងៃអង្គារនេះហើយនៅសល់តែលោកមកសំរឿនក៏ធ្វើឲ្យវិញកើតឯងមានតែចាញ់តែបើកទ្រូងមាត់ទ្រូងទាឲ្យបាយមាត់បាយទាឬពងមាត់ពងទាចំណែកខ្ញុំបាទក៏ឆ្លៀតទៅរកទិញប្រដាប់សពកង់ឡានត្រឹកនៅដែលទុកយូរទៅវាធូរហើយវាគ្មានប្រដាប់ទីញសពយ៉ាងម៉េចនោះខ្ញុំទៅរកក៏បានមកដើម្បីនឹងសពវានឹងប្រើប្រាស់វាហើយម្យ៉ាងទៀតក្នុងការនេះខ្ញុំបាទក៏បានទៅជាវនៅសសរគុំតែកាលពីរដូវខ្យល់ព្យុះហ្នឹងវាដួលហើយគេក៏ដកចេញគេដាក់អាថ្មីចូលគេក៏លក់អាចារ្យហ្នឹងហើយយើងទិញសសរគុំបានមួយចំនួនធំដើម្បីនឹងប្រើប្រាស់នៅក្នុងសហគមន៍រែងកោររបស់យើងគឺសសរគុំដូចជាសសរដែលយើងធ្វើរោងរាងកាសាអញ្ចឹងសសរមូលជាប់ឈើដែលគេបានត្រាំទឹកបាញ់ថ្នាំលាបថ្នាំហើយស្អីត្រាំទឹកដែលខ្មោចមិនស៊ីហើយដែលមិនងាយពុករលួយទៅណាផងគឺជឿនោះយើងទិញបានតម្លៃថោកគួរសមថោកជាងនៅឡៅនៅអ្វីទាំងអស់ហើយក៏ប៉ុន្តែខ្វះអ្នកជួយទៅយកទៅជញ្ជូនមកពីទីកន្លែងដែលគេលក់ក្នុងឥឡូវនេះវាខ្វះគ្នាមិនមានតែលោកមកសម្រឿននៅលោកសោសុភ័ក្រតែពីរនាក់មើលទៅមិនគ្រប់ទេសូមពៀវងាវរកកម្លាំងដើម្បីមកជួយលើកតែមីព្រឹកក៏បានហើយបាទប៉ុន្តែដោយអត់សង្ឃឹមទេចត់តែរវល់រៀងខ្លួនធ្វើការរៀងខ្លួនតែបើផ្លត់ភ្លៀតជាលោកណាមានទំនីក៏សូមមេត្តាអញ្ជើញមកជួយមកផ្លែបាទបាទសម្បត្តិនឹងដាំឆ្លោធ្វើមហោបាយជូនលុយកាក់គ្មានទេបាទគឺមានតែមហោបាហាអីគ្រឿងក្លែមគ្រឿងខ្លោញញទីញទួចធ្វើជូនបានជាកំដរបាទដើម្បីថាយើងជួយលើកតម្កើងសហគមន៍រែងកោររបស់យើងសូមអញ្ជើញមកជួយនៅថ្ងៃពុធថ្ងៃពុធថ្ងៃសប្តាហ៍នេះបាទព្រោះថ្ងៃសៅរ៍ខ្ញុំបាទក៏មិននៅដែរត្រូវជូនគ្រូសាទៅពេទ្យនៅឯវីស៊ីញ៉ាហើយថ្ងៃច័ន្ទថ្ងៃគៀបានត្រឡប់មកវិញបាទនេះសូមជឿជាក់ចង្ការបែបផ្លៃត្រឹមតែប៉ុណ្ណេះភ្លៀងត្រជាក់តិចធ្វើការអ្វីមិនកើតទេទន្លាប់របស់យើងត្រួយវាក៏ដូចជារលួយចង់ទៅវិញហើយអសង្ឃឹមមកយើងដំណាំចាំនេះដាំពោតក៏មិនកើតដាំចំណីក៏មិនកើតទឹកវាច្រើនពេកហើយអ្នកដតីក៏គេមិនឃើញមានដាំអីដែរប្រហែលជាទឹកវាច្រើនគេក៏មិនទាន់ហ៊ានលូកលោវាដែរសូមអរគុណសូមជម្រាបលាខ្ញុំបាទអរខំជឿមេការជួនស្នាប់ពីទីក្រុងរ៉ូឡែនរដ្ឋ North Carolina សហរដ្ឋអាមេរិកបាទលោកនាងមានស្ដាប់ជាទីគោរពរាប់អានចំបាទសូមជូនដំណឹងថាថ្ងៃទី18ខែមីនាឆ្នាំ2017គឺជាថ្ងៃខួប47ឆ្នាំនៃការផ្ដួលរំលំរបបប្រជានិយមដូចទៅជាសាធារណរដ្ឋនិយមដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី18ខែមីនាគ.ស.1970សម្រាប់ឆ្នាំខួបទី47នេះចម្បាតអោកសឿមអតីតតំណាងរាស្ត្រក្នុងសម័យផ្ដួលរំលំរបបប្រជានិយមទៅជាសាធារណរដ្ឋនិយមហើយជាសាស្ត្រសីរស់បានរៀបចំកម្មវិធីនេះសម្រាប់ផ្សាយពេញមួយថ្ងៃតែម្ដង
សូមលោកអ្នកចាំទទួលព័ត៌មាននេះនៅថ្ងៃទី15ខែមីនាគ្រិស្តសករាជ២០១២ខាងមុខនេះគឺរៀបចំឡើងសម្រាប់ជាសំណៅប្រវត្តិសាស្ត្រពីព្រោះអាយុសង្ខាររបស់ខ្ញុំបាទកាន់តែទៅមុខហើយថ្មីៗនេះលោកសំឈូនពីទីក្រុងនីប៉ានីរដ្ឋវីជីញ៉ាជនមានអាយុ86ឆ្នាំជាអតីតអ្នកបើកបរយន្តហោះឧត្តមភិក្ខជា បានទទួលមរណកាលទៅហើយឬមួយម្ដងនឹងអស់នៅឯកសារប្រវត្តិសាស្ត្រដែលលោកអ្នកបានជាសាក្សីរស់នោះអាស្រ័យនេះសូមលោកអ្នករងចាំស្ដាប់តែមានលំនាំដូចតទៅលោកអ្នកនាងមានអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិញ្ញោជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទសូមជូនកម្មវិធីពិសេសប្រចាំថ្ងៃ15មីនាឆ្នាំ1970 ដែលជាថ្ងៃប្រែប្រួលប្រវត្តិសាស្ត្រដ៏ធំធេងមួយមិនដែលកើតមានឡើងនៅក្នុងផ្ទៃនៃប្រទេសកម្ពុជាគឺផ្លាស់ប្ដូរពីរាជានិយមទៅរបបសាធារណរដ្ឋនិយមតើមានមូលហេតុយ៉ាងណាខ្លះដែលបណ្ដាលឲ្យមានការផ្លាស់ប្ដូរនេះលោកអ្នកបានស្ដាប់សេចក្ដីរាយការណ៍របស់ខ្ញុំបាទដែលជាសាក្សីរួមម្នាក់ស្ថិតនៅក្នុងចំណោមអ្នកផ្លាស់ប្ដូររបបនៅប្រទេសកម្ពុជា ខ្ញុំបាទលើកពើសេចក្តីរាយការណ៍នេះដើម្បីជាសំណើប្រវត្តិសាស្ត្រដើម្បីកម្អល់ប្រវត្តិសាស្ត្រផ្លាស់ប្ដូរខុសទៅជាត្រូវទៅជាខុសនេះជាការពិតដែលកើតមានឡើងនៅក្នុងសម័យនោះសន្និសីទឆាណែលឆ្នាំ1954ហើយ50បានបញ្ចប់សង្គ្រាមនៅឥណ្ឌូចិនគឺប្រទេសវៀតណាមកម្ពុជានិងឡាវវៀតណាមចែកជាពីរមួយខាងជើងមួយខាងត្បូង លាវចែកជាពីរមួយខាងជើងមួយខាងត្បូងកម្ពុជាមិនមានបែងចែកអ្វីទេវៀតណាមខាងជើងលាវខាងជើងប្រកាន់យករបបកុម្មុយនីស្តដែលគ្រប់គ្រងដោយចិនវៀតណាមខាងត្បូងលាវខាងត្បូងប្រកាន់យករបបសេរីនិយមដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកប្រទេសកម្ពុជាមិនមានបែងចែកទេប្រកាន់យកនយោបាយអព្យាក្រឹតមិនចូលបក្សពួកខាងណា តែជារំបងបានទទួលជំនួយអាមេរិកដោយក្រោយសន្និសីទនៅក្រុងបាន់ឌុងប្រទេសឥណ្ឌូនេស៊ីសម្តេចនរោត្តមសីហនុទ្រង់លំអៀងទៅចិនទាត់អាមេរិកខាងចោលសង្គ្រាមមនោគមវិជ្ជារវាងកុម្មុយនីស្តនិងលោកសេរីបានផ្ទុះឡើងនៅវៀតណាមខាងត្បូងដោយរបបកុម្មុយនីស្តជួនខាងជើងមិនព្រមបញ្ឈប់សង្គ្រាមទេគេក៏បានបង្កើតជាសេរីការជាតិវៀតណាម ច្បាំងនៅក្នុងវៀតណាមខាងត្បូងអាមេរិកបានបង្កើតជាបក្សសេអតូក៏បញ្ជូនកងទ័ពមកកាន់ប្រទេសវៀតណាមចំណែកឯប្រទេសកម្ពុជាក្រោមការដឹកនាំរបស់សម្តេចនរោត្តមសីហនុដែលលំអៀងចូលទៅចិនហើយបានទាត់អាមេរិកខាងចោលក៏បានជួយទំនុកបម្រុងសេរីការជាតិវៀតណាមខាងជើងនិងវៀតកុងដើម្បីដឹកជញ្ជូនស្បៀងតាមកំពង់ផែក្រុងព្រះសីហនុទៅដល់រដ្ឋនគរភ្នំដែនជួយទំនុកបម្រុងវៀតណាមខាងជើងនិង យូនតាមខេត្តព្រំដែនជួយទំនុកបម្រុងវៀតណាមខាងជើងនិងយួនវៀតកុងឬសេរីការជាតិវៀតណាមឲ្យច្បាំងតទល់ជាមួយវៀតណាមសេរីក្រុមផែនការរបស់សហរដ្ឋអាមេរិកដកទ័ពចេញពីវៀតណាមខាងត្បូងក្នុងអំឡុងឆ្នាំ 1970វៀតណាមខាងត្បូងមានគម្រោងការនឹងរៀបកម្ពុជាដោយយកលេសថានឹងដេញកម្ចាត់យួនវៀតណាមខាងជើងវៀតកុងចេញពីព្រំដែន ហើយក៏នឹងចាប់យកសម្តេចសេនុកទុកវិញលើហើយក៏នឹងគ្រប់គ្រងប្រទេសកម្ពុជាយល់ទៅហេតុការដ៏ធ្ងន់ធ្ងរប្រទេសកម្ពុជាបានជួយយាមកងយាមខាងជើងសម្តេចសេនុកភីលេឡារដ្ឋស្រុកបារាំងមិននឹងជាធ្វើម៉េចទុកបារាំងនេះឲ្យលោកលន់នល់ដោះស្រាយហើយនេះហើយបានជាការឡើងជាការទម្លាក់នរោត្តមសេនុកដើម្បីឲ្យលោករួចផុតពីការទទួលខុសត្រូវទុកឲ្យនរោត្តមសេនីយ៍លន់នល់ទទួលខុសត្រូវទៅវិញ លន់នល់ក៏ធ្វើជាតំណាក់សម្តេចនរោត្តមសីហនុដើម្បីឲ្យដោះស្រាយនៅបញ្ហាព្រំដែននេះតែសម្តេចសីហនុលោកលន់នល់តំណាក់ចឹងទៅទៅដល់ស្រុកចិនក៏ត្រូវនយោបាយចិនបញ្ចុះបញ្ជីអីទៅក៏បង្កើតជារដ្ឋាភិបាលមួយក្រៅប្រទេសហៅថារណសិរ្សរួមរួមជាតិកម្ពុជាចេញពីក្រុងបេកាំងមក ពីនេះឲ្យប្រជារាស្ត្ររត់ចូលព្រៃចូលព្រៃនេះហៅថាម៉ាគីហៅថាចូលព្រៃម៉ាគី
ព្រៃនេះវាព្រៃដែរហើយម៉ាគីក៏ព្រៃដែរម៉ាជាពាក្យបារាំងចំណែកខ្មែរក្រហមវិញលើដែលមាននីតិការគ្រប់ត្រួតដោយចិនយូហើយក៏ជារកានោះដើម្បីបំបីបពុះរត់ចូលព្រៃម្ខាងដែរបាទហើយនេះហើយបានជារំដំស្នៃរុនណលត្រូវរួមមុខប្រឆាំងនឹងសត្រូវ៣ទឹះទី១ប្រឆាំងនឹងយួនវៀតណាមខាងជើងយេកុងដែលវាយសម្រុកចូលមកលើប្រទេសកម្ពុជា ទាំងដល់នោះទី២ប្រឆាំងនឹងពួករំដោះជាតិក្រមការដឹកនាំរបស់សម្ដេចជាអនុទី៣ប្រឆាំងនឹងពួកកងកម្លាំងខ្មែរក្រហមប្រដាប់អាវុធ ขณะนั้นยวนเวียดนามขันจื้อนึงเยกงบ้านไว้สำหรับโจลมกน้องตีในประเทศกัมพูชาตั้งปีพรมแดนข่างคาระโหดดอกพรมแดนกันไล่คือแขกปูสัตว์นึงแขกเชียมเรียบลูกอดอมสนายรุนนลเลลามันดังเทอร์ไมค์ก็แกนตอบบ้านมวยจำนวนในครองสมัยนู้นยุวชนยวนรีขมายก็บ้านสมัครจัดโจลบำรุงกองทัพนั่งยวนบ้านลุนเนียงมินิสนับที่กรุบรับอาหาร การปฏิบัติการบ่อยยึดยอมไทยนี้สันมัตตาจับตรำแต่ปนะขนมเนียมกรมเนียบสายจำบาดเอาคำซื้มโสมประเกินจูนโปรเจสไรมังกรบอลสกุปประกาอายุวันนะสกขาปะละโสมเมียนดอปนัยพุนมิจักกรุประอังหนึ่งโลกในเนียงไอบานสอบกาสอบเลียต่อเรียงเต๋อกรมใบอาคารลอยโสมอประคุณโสมอคุณโสมจำเรียบเลียโสมฝ่ายบังคมเลียเรียไตรสวัสดิ์